ើយើងនិយាយអំពីលក្ខណៈរបស់អ្នកមាននិងអ្នកក្រវាគ្មានអ្វីដែលខុសប្លែកគ្នានោះឡើយអ្នកមាននិងអ្នកក្រមានរូបរាងដៃជើងមុខមាត់ខ្លាំងប្រមាថនិងខួរក្បាលនិងបេះដូងដូចតែគ្នាហើយក៏មានពេលវេលា24ម៉ោងក្នុងមួយថ្ងៃដូចគ្នាផងដែរប៉ុន្តែអ្វីដែលធ្វើឲ្យពួកគេទទួលបានផលខុសគ្នាគឺដោយសារតែការគិតឬគំនិតខុសគ្នានោះឯងការគិតបង្កើតឲ្យមានជាសកម្មភាពសកម្មភាពបង្កើតទៅជាលទ្ធផលការគិតខុសគ្នានាំឲ្យមានសកម្មភាពខុសគ្នាហើយសកម្មភាពខុសគ្នាក៏នាំឲ្យមានលទ្ធផលខុសគ្នាដែរតាមរយៈការគិតខុសគ្នានេះហើយដែលធ្វើឲ្យពួកគេមានអារម្មណ៍ខុសគ្នាមានឥរិយាបថខុសគ្នាមានទម្លាប់ខុសគ្នាមានសកម្មភាពខុសគ្នាមានការងារខុសគ្នានិងទទួលបានផលខុសៗគ្នាខាងក្រោមនេះគឺជាទស្សនៈផ្ទុយគ្នារវាងអ្នកមាននិងអ្នកក្រទី1អ្នកក្រគិតថាខ្ញុំមិនចង់បានអ្វីនោះទេសូមត្រឹមបានតែហូបទៅបានហើយអ្នកមានគិតថាខ្ញុំមិនចង់បានត្រឹមតែហូបនោះទេតែខ្ញុំចង់មានបានរហូតដល់ទៅស្មើគេទៀតផងការចង់មានចង់បានត្រឹមតែរស់គឺគ្រាន់តែជាលេសដ៏សាររបស់មនុស្សខ្ជិលតែប៉ុណ្ណោះគ្មានបុគ្គលណាអាចកម្រិតនៅចំណងរបស់ខ្លួនបានឡើយលុះត្រាតែបុគ្គលនោះអត់មានតណ្ហាតែម្ដងការនិយាយបែបនេះគឺនិយាយឲ្យតែពីរោះស្ដាប់តែប៉ុណ្ណោះនៅលើលោកនេះគ្មានជនណាចង់បានតិចនោះទេការចង់បានត្រឹមតែមួយរស់គឺជាគំនិតអាត្មានិយមដែលកើតមកប្រាថ្នានឹងធ្វើកិច្ចការដើម្បីតែខ្លួនឯងមិនចង់គិតជួយដល់អ្នកដទៃឡើយយើងមិនអាចជួយអ្នកដទៃដោយមិនបានជួយខ្លួនឯងមុននោះទេនៅពេលអ្នកប្រាថ្នាចង់បានត្រឹមតែមួយរស់មានន័យថាអ្នកមានចំណង់តូចណាស់ហើយការចង់បានតូចពេកវានឹងនាំឲ្យគំនិតរបស់អ្នកគ្មានមហិច្ឆតាគិតបានត្រឹមតែរឿងតូចធ្វើសកម្មភាពតូចអ្នកប្រកាសជាបានលទ្ធផលតូចការគិតធំចង់បានធំធ្វើឲ្យបានធំប្រកាសជាបានលទ្ធផលធំមនុស្សយើងមានសមត្ថភាពខ្ពស់ធំគឺអាស្រ័យទៅលើការខិតខំប្រឹងប្រែងហើយវាចាប់ផ្ដើមចេញមកពីការគិតធំចង់បានច្រើនជាងមុននោះឯងការចង់បានច្រើនហើយសល់ទើបអាចជួយអ្នកដទៃបានកើតជាមនុស្សកុំប្រាថ្នាសុំត្រឹមតែ3ពេលត្រូវប្រាថ្នាឲ្យបានច្រើនដើម្បីជួយមនុស្សឲ្យបានច្រើនទៀតព្រោះមានមនុស្សច្រើនណាស់ដែលកំពុងអត់ឃ្លានមានមនុស្សច្រើនណាស់ដែលកំពុងរង់ចាំជំនួយគណៈពេលដែលយើងហូបឆ្អែតគួរនឹកឃើញដល់ពួកគេផងទី2អ្នកក្រនិយាយថានៅពេលដែលកូនកូនរបស់ខ្លួនទិញរបស់ទំនើបថ្លៃថ្លៃល្អល្អកុំចង់បានធំពីកូនយើងគ្មានលទ្ធភាពទិញនោះទេចំណែកអ្នកមានវិញតែងតែណែនាំកូននិងលើកទឹកចិត្តកូនឲ្យចង់បានរបស់ល្អល្អថ្លៃទំនើបហើយប្រាប់កូនថាកូនមានលទ្ធភាពអាចទិញវាបានតែកូនត្រូវតែប្រឹងរកលុយឲ្យបានច្រើនការនិយាយហាមប្រាំកុំឲ្យសម្លឹងមើលរបស់ល្អទំនើបគឺជាទស្សនៈមួយដែលកំពុងចាក់សោឬដាក់ផែនការកំណត់ឲ្យខួរក្បាលរបស់កូនពាក្យថាឯងគ្មានសមត្ថភាពឬឯងមានសមត្ថភាពតូចណាស់កុំស្រមៃចង់បានវាមកធ្វើជាអ្វីបានបិទចំណងនឹងខួរក្បាលរបស់កូនបើខ្លួនយើងអន់ទៅហើយហេតុអ្វីយើងទាញកូនឲ្យអន់ទៅតាមយើងទៀតនោះបើយើងដឹងថាខ្លួនយើងគ្មានសមត្ថភាពសម្រាប់ជួយកូនយើងគួរតែឲ្យគំនិតល្អល្អទៅកូនការឲ្យគំនិតល្អល្អទៅកូននេះវាប្រសើរជាងការឲ្យអ្វីៗទាំងអស់ការបណ្ដុះចំណងនិងមហិច្ឆតាដ៏ខ្លាំងក្លាដល់កូនគឺជាទ្រព្យសម្បត្តិនិងកេរដំណែលដ៏ថ្លៃថ្លាសម្រាប់បន្សល់ទុកឲ្យកូនវាមិនមែនមានន័យថាយើងអាចទិញនៅអ្វីៗដែលយើងចង់បានគ្រប់យ៉ាងនោះទេប៉ុន្តែជាការបង្កើតនូវដំណើរការនៃខួរក្បាលឲ្យមានចលនាកម្រើកឈប់មើលងាយខ្លួនឯងឈប់យកគំនិតទៅច្រកក្នុងដបតទៅទៀតខួរក្បាលរបស់យើងមានធម៌ពលខ្លាំងណាស់កាលណាយើងទុកវាចោលនាំឲ្យដោះស្លែឬក៏ច្រេះចាប់កាលណាបើយើងប្រើប្រាស់វាកាន់តែច្រើនវាជួយរកលុយឲ្យយើងបានកាន់តែច្រើននៅពេលយើងនិយាយពាក្យថាខ្ញុំមិនអាចមានលទ្ធភាពទិញនោះខួរក្បាលរបស់យើងនឹងឈប់ដំណើរការតែបើយើងសួរសំណួរមកកាន់ខ្លួនឯងថាតើខ្ញុំអាចទិញវាបានតាមវិធីណានោះខួរក្បាលរបស់យើងនឹងចាប់ផ្ដើមធ្វើការមិនជាប់គាំងក្នុងច្រវាក់នៃគំនិតអវិជ្ជមាននោះទេខួរក្បាលរបស់យើងគឺជាម៉ាស៊ីនកុំព្យូទ័រដែលពោរពេញទៅដោយធម៌ពលខ្លាំងបំផុតបើយើងបានប្រើប្រាស់វាជាប្រចាំអ្នកណាដែលបានប្រើប្រាស់ខួរក្បាលរបស់ខ្លួនកាន់តែខ្លាំងអ្នកនោះនឹងរកលុយបានកាន់តែច្រើនចំណែកឯការនិយាយថាយើងមិនអាចមានលទ្ធភាពទិញវាបានទេគឺជាសញ្ញាមួយនៃភាពខ្ជិលច្រអូសខាងខួរក្បាលដែលមិនព្រមគិតអ្វីទាន់តែសោះទី3អ្នកក្រតែងតែទូមានព្រៀនប្រដៅដល់កូនចៅថាត្រូវខិតខំប្រឹងប្រែងរៀនសូត្ររៀនឲ្យខ្លាំងពូកែដើម្បីបានពិន្ទុល្អបានសញ្ញាបត្រខ្ពស់ហើយស្វែងរកការងារនៅក្រុមហ៊ុនណាដែលមានស្ថិរភាពសុវត្ថិភាពនិងបានប្រាក់ខែច្រើនហើយធ្វើការនៅក្រុមហ៊ុននោះចុះចំណែកអ្នកមានផ្ដែផ្ដាំទូមានព្រៀនប្រដៅដល់កូនកូនចៅថាត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យពូកែមានចំណេះដឹងខ្ពស់ហើយស្វែងរកក្រុមហ៊ុនណាដែលមានសុវត្ថិភាពនិងស្ថិរភាពហើយដឹកនាំក្រុមហ៊ុននោះចុះ
ការមានគំនិតរៀនសូត្រគឺជារឿងត្រឹមត្រូវនិងល្អប្រសើរណាស់ប៉ុន្តែការរៀនដើម្បីបានពិន្ទុល្អបានសញ្ញាបត្រខ្ពស់និងដើម្បីស្វែងរកការងារធ្វើដើម្បីបានប្រាក់ខែវាគឺជារឿងដែលមិនសូវល្អនិងមិនទាន់ល្អនៅឡើយទេរឿងដែលល្អបំផុតគឺរៀនឲ្យចេះពិតប្រាកដមានជំនាញច្បាស់លាស់ហើយយកចំណេះដឹងទៅបង្កើតឱកាសទៅដឹកនាំការងារនិងប្រើអ្នកជំនាញធ្វើការឲ្យខ្លួនការមានគំនិតតែធ្វើការឲ្យគេរហូតមិនមែនជាគំនិតដែលនាំឲ្យខ្លួនយើងខ្លាយទៅជាស្ថាបិបានឡើយគឺបានត្រឹមតែមួយគ្រប់ប៉ុណ្ណោះហើយក៏មិនបានធ្វើប្រយោជន៍ឲ្យសង្គមបានច្រើននោះដែរអ្នកដែលមានប្រយោជន៍ច្រើនក្នុងសង្គមមិនមែនជាអ្នកធ្វើការឲ្យគេនោះទេតែជាអ្នកមានគំនិតធ្វើជំនួញនិងដឹកនាំបង្កើតឱកាសបង្កើតការងារឲ្យមនុស្សជាច្រើនមនុស្សឆ្លាតមិនមែនជាមនុស្សដែលពូកែធ្វើការងារទេតែជាមនុស្សដែលពូកែប្រើអ្នកចេះឲ្យធ្វើការងារឲ្យខ្លួនឬធ្វើការងារជំនួសខ្លួនជាដើមទី4អ្នកក្រនិយាយថាក្រោយពេលរៀនចប់ខំប្រឹងប្រែងសរសេរពាក្យសុំធ្វើការឲ្យបានល្អដើម្បីមានការចាប់អារម្មណ៍និងទទួលបានការងារធ្វើអ្នកមាននិយាយថាក្រោយរៀនចប់ខំប្រឹងរៀនសរសេរគម្រោងជំនួញធ្វើអាជីវកម្មឲ្យបានល្អនិងបង្កើតការងារឲ្យបានច្រើនការសរសេរពាក្យសុំធ្វើការងារបានល្អគឺមានន័យថាពូកែសុំការងារគេធ្វើចំណែកការសរសេរគម្រោងអាជីវកម្មបានល្អមានន័យថាអ្នកពូកែបង្កើតឱកាសការងារឲ្យគេធ្វើអ្នកអាចគិតឃើញហើយថាមួយណាពូកែពិតប្រាកដនឹងរកចំណូលបានច្រើនជាងបើមានការងារសុំកុំឲ្យមានយូរពេកត្រូវស្វាស្វែងបង្កើតអាជីវកម្មតខ្លួនវិញទើបមានឱកាសខ្លីជាសេដ្ឋីការងារគឺគ្រាន់តែជាភារកិច្ចបណ្ដោះអាសន្ននៃអ្នកដែលកំពុងស្វែងរកឱកាសតែប៉ុណ្ណោះការងារវាគ្រាន់តែជាស្ពានសម្រាប់ឆ្លងក្នុងចម្ងាយខ្លីតែវាមិនមែនជាផ្លូវដើរមួយជីវិតនោះឡើយសុំកុំមានគំនិតធ្វើការឲ្យអ្នកដទៃពេញមួយជីវិតព្រោះវាទទួលបានចំណូលតិចមានលទ្ធភាពតិចនិងមានទំនួលខុសត្រូវតូចណាស់ការងារសរសេរគម្រោងអាជីវកម្មអាចនាំឲ្យយើងទទួលបានអាជីវកម្មតខ្លួននៅពេលអនាគតទី5អ្នកក្រយល់ថាការស្រឡាញ់លុយគឺជាឫសគល់នៃអំពើអាក្រក់ទាំងឡាយអ្នកមានយល់ឃើញថាការខ្វះលុយទៅវិញទេគឺជាឫសគល់នៃសេចក្តីអាក្រក់ទាំងឡាយអ្នកក្រជាមនុស្សដែលនិយាយឲ្យរួចតែពីមាត់ប៉ុណ្ណោះសួរថាតើអ្នកណាដែលមិនចង់មានមិនចង់បានលុយច្រើនឬធ្វើជាសេដ្ឋីនោះដោយសារតែគាត់គិតថាខ្លួនធ្វើមិនបានធ្វើឲ្យគាត់បាត់បង់សមត្ថភាពដ៏ខ្លាំងក្លារបស់គាត់ហើយគាត់ក៏ទៅជាបន្ទោសលុយទៅវិញចំណែកអ្នកមានគិតថាការខ្វះលុយជាសេចក្តីអាក្រក់ទាំងឡាយព្រោះថាជនអកតេមួយចំនួនបានដើរលួចឆក់ប្លន់អ្នកដទៃដោយសារតែការខ្វះលុយនេះអ្នកខ្លះបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកពិតជាវេទនាណាស់កូនរបស់ពួកគេមិនបានចូលរៀនដើរអនាថាគ្មានទីជំរកត្រឹមត្រូវនេះសុទ្ធតែជាបញ្ហាខ្វះលុយទាំងអស់បើលុយជាប្រភពនៃទង្វើអាក្រក់ពិតមែនចុះហេតុអ្វីបានជារដ្ឋាភិបាលទូទាំងពិភពលោកឯកភាពគ្នាបង្កើតលុយមកធ្វើអ្វីលុយវាមិនមែនជាប្រភពនៃទង្វើអាក្រក់នោះទេតែបុគ្គលដែលមិនចេះស្កប់ស្កល់នឹងលុយហើយមានសេចក្តីលោភលន់ឆ្កួតវង្វេងខ្លាំងពេកនឹងលុយហើយប្រព្រឹត្តអំពើអាក្រក់បែបនោះ6អ្នកក្រគិតថាមានលុយច្រើនគួរតែបងពុនឲ្យបានច្រើនដើម្បីជួយឲ្យអ្នកក្ររួចផុតពីការបងពុនព្រោះអ្នកក្រមិនសូវមានឱកាសមិនសូវមានការងារនិងមិនសូវមានមុខរបរដូច្នេះមិនសូវមានលុយអ្នកមានគិតថាការពិតទៅអ្នកមានមិនត្រូវបងពុនឲ្យរត់នោះទេព្រោះពេលដែលរត់យកពុនពីពួកគេម្ដងពួកគេដំឡើងថ្លៃទំនិញកប់ពពកដូច្នេះការយកពុនលើអ្នកមានច្រើនពេកគឺជាការដាក់បន្ទុកយ៉ាងធ្ងន់ទៅលើអ្នកក្រទៅវិញតើលោកអ្នកឃើញអ្នកមានឬអ្នកចំនួនធំធំបងពុនជូនរត់ដែរឬទេគ្មានអ្នកមានណាយកលុយផ្ទាល់ខ្លួនបងពុនជូនរត់នោះឡើយគឺមានតែអ្នកក្រទេដែលយកលុយផ្ទាល់ខ្លួនទៅបងពុនជូនរត់នោះនៅពេលដែលរត់យកពុនពីអ្នកមានអ្នកមាននឹងយកពុនពីអ្នកក្រតាមរយៈការដំឡើងថ្លៃទំនិញឲ្យថ្លៃជាងមុននោះឯងអ្នកមានគឺជាបុគ្គលដែលមានផលិតផលនិងមានសេវាកម្មលក់ច្រើនប្រទេសដែលមានគឺជាប្រទេសដែលមានការផលិតទំនិញសម្រាប់នាំចេញទៅលក់នៅឯក្រៅប្រទេសទី7អ្នកក្រតែងតែហាមមិនឲ្យកូននិយាយអំពីរឿងលុយនៅពេលញ៉ាំបាយជុំគ្នាអ្នកមានតែងតែលើកទឹកចិត្តឲ្យកូននិយាយអំពីរឿងលុយគ្រប់ពេលវេលាដែលអាចនិយាយបានថាឲ្យតែមានឱកាសហេតុអ្វីបានជាអ្នកក្រមិនសូវមានគំនិតក្នុងការរកលុយនេះក៏ព្រោះតែពួកគេមិនសូវនាំគ្នានិយាយអំពីរឿងលុយជាការពិតយើងរស់នៅសប្តាហ៍ថ្ងៃនេះសុទ្ធតែចង់មានលុយច្រើនហើយការដែលយើងអាចមានលុយច្រើនលុះត្រាតែយើងដឹងអំពីវិធីរកលុយហើយលុះត្រាតែយើងនាំគ្នាជជែកពិភាក្សានិងនិយាយអំពីរឿងលុយឲ្យបានច្រើនទើបយើងដឹងអំពីវិធីរកលុយពេលទទួលទានអាហារនេះហើយគឺជាពេលវេលាដែលស័ក្តិសមបំផុតក្នុងការនិយាយអំពីរឿងលុយ
ព្រោះជាពេលវេលាដែលយើងកំពុងតែស៊ីលុយនិងលេបលុយនោះឯងពេលនេះវានឹងនាំឲ្យយើងដឹងអំពីការលំបាកនៃការរកលុយនិងការចេះសន្សំសំចៃលុយឲ្យបានល្អជាងពេលណាណាទាំងអស់និងដឹងអំពីរបៀបឬវិធីរកលុយឲ្យបានច្រើនជាងមុនពាក្យចាស់លោកពោលថាចូលដឹងនៅអ្វីដែលយើងកំពុងធ្វើទើបយើងធ្វើបានល្អត្រឹមត្រូវពេលនេះយើងកំពុងហូបបាយដូច្នេះចូលដឹងឲ្យបានច្រើនអំពីបាយហេតុអ្វីត្រូវហូបបាយតើបាយមានប្រភពមកពីណាតើបាយមានប្រភពមកពីលុយម៉ែឬទេបើអ្នកមិនហូបបាយតើចាំបាច់រកលុយមកធ្វើអ្វីបើអ្នកមិនហូបបាយតើអាចសល់លុយដែរឬទេតើយើងពេញចិត្តបាយដែលយើងកំពុងហូបនេះហើយឬនៅតើត្រូវធ្វើយ៉ាងម៉េចដើម្បីបានបាយហូបគ្រប់គ្រាន់និងឆ្ងាញ់រាល់ថ្ងៃ9អ្នកក្រចូលចិត្តធ្វើជាខ្ញុំកញ្ចាស់នៃការងាររបស់អ្នកដទៃហើយចូលចិត្តធ្វើជាចៅហ្វាយនៃការងាររបស់ខ្លួនឯងអ្នកមានចូលចិត្តធ្វើជាខ្ញុំកញ្ចាស់នៃការងាររបស់ខ្លួនឯងនិងធ្វើជាចៅហ្វាយនាយនៃការងាររបស់អ្នកដទៃពាក្យថាធ្វើជាខ្ញុំកញ្ចាស់នៃការងារមានន័យថាធ្វើការងារដោយយកចិត្តទុកដាក់តស៊ូខិតខំប្រឹងប្រែងនិងលះបង់ពេលវេលាបូជាជីវិតដើម្បីការងារនោះពាក្យថាធ្វើជាចៅហ្វាយនាយនៃការងារមានន័យថាធ្វើល្មមល្មមមិនសូវយកចិត្តទុកដាក់មិនសូវខ្នះខ្នែងនិងគ្មានការលះបង់បូជាកម្លាំងកាយកម្លាំងចិត្តធំដុំអ្វីទេចំពោះការងារនោះតាមប្រយោគខាងលើអ្នកអាចសង្កេតឃើញថាពេលធ្វើការងារឲ្យអ្នកដទៃអ្នកបានខិតខំប្រឹងប្រែងខ្នះខ្នែងយកចិត្តទុកដាក់យ៉ាងខ្លាំងមិនសូវហ៊ានឈប់សម្រាកទម្រន់ឬខ្ជិលច្រអូសប៉ុន្តែពេលដែលអ្នកមកដល់ផ្ទះធ្វើការងារឲ្យខ្លួនឯងវិញហាក់បីដូចជាមានការខ្ជិលច្រអូសហេវហត់អស់កម្លាំងយ៉ាងខ្លាំងព្រោះគិតថាគ្មាននរណាមកត្រួតលើបញ្ជាពីលើម្ល៉ោះហើយចេះតែធ្វើលេងលេងមិនសូវខំសង្វាតធ្វើបានប៉ុណ្ណាក៏តាមតែយថាកម្មទៅប្រសិនបើអ្នកធ្វើការងារខ្លួនឯងដោយការខិតខំយកចិត្តទុកដាក់និងខិតខំប្រឹងប្រែងតស៊ូអត់ធ្មត់និងលះបង់កម្លាំងកាយចិត្តឲ្យបានខ្លាំងក្លាដោយធ្វើការឲ្យអ្នកដទៃនោះតើការងាររបស់អ្នកនឹងមានការរីកចម្រើនដល់កម្រិតណាទី9អ្នកក្រនៅពេលដែលយើងមានលុយនៅក្នុងដៃយើងត្រូវរក្សាទុកវាឲ្យបានគង់វង្សកុំឲ្យមានភាពប្រថុយប្រថានឲ្យសោះអ្នកមានគិតថានៅពេលដែលយើងមានលុយនៅក្នុងដៃយើងត្រូវតែរៀនអំពីរបៀបប្រើប្រាស់លុយនិងគ្រប់គ្រងភាពប្រថុយប្រថានឲ្យបានល្អបើចង់មានលុយត្រូវធ្វើចំនួនការធ្វើចំនួនត្រូវមានការប្រថុយប្រថានព្រោះការរកស៊ីវាតែងតែមានការចំណេញការខាតជារឿងធម្មតាបើអ្នកមិនចង់មានការខាតបង់ចូលកុំរកស៊ីឬកុំធ្វើចំនួនអីនោះធានាថាអ្នកនឹងមិនមានការខាតបង់អ្វីឡើយហើយក៏គ្មានការចំណេញនោះដែរបើនិយាយអំពីភាពប្រថុយប្រថានតើយើងធ្វើអ្វីដែលមិនមានភាពប្រថុយប្រថាននោះពេលអ្នកធ្វើការងារឲ្យអ្នកដទៃក៏មានភាពប្រថុយប្រថានដូច្នោះដែររកស៊ីប្រថុយប្រថានធ្វើការឲ្យគេប្រថុយប្រថានអត់ធ្វើអ្វីសោះវារឹតតែធ្វើឲ្យប្រថុយប្រថានថែមទៀតការរកស៊ីបើប្រថុយក៏ប្រថុយនៅក្នុងដៃរបស់អ្នកផ្ទាល់តែការធ្វើការងារឲ្យអ្នកដទៃការប្រថុយគឺស្ថិតនៅក្នុងដៃរបស់ប្រធានតែបើអត់ធ្វើអ្វីសោះគឺអត់ជីវិតអត់ពេលវេលាទៅទេតើយើងគួរប្រថុយឬមិនគួរប្រថុយយើងមិនគួរខ្លាចការប្រថុយប្រថាននោះទេយើងត្រូវប្រថុយប្រថានឲ្យបានច្រើនតាមដែលអាចប្រថុយទៅបានដើម្បីរៀនគ្រប់គ្រងហានិភ័យចូលកុំខ្លាចត្រូវចេះគ្រប់គ្រងហានិភ័យឲ្យបានទី10អ្នកក្រជឿថាការធ្វើការងារឲ្យរដ្ឋប្រកាសជានឹងទទួលបានការថែទាំពីរដ្ឋមកវិញនៅពេលដែលយើងចូលនិវត្តន៍អ្នកមានជឿថាការធ្វើការងារឲ្យរដ្ឋហើយរំពឹងលើការថែទាំរបស់រដ្ឋនៅពេលដែលយើងចូលនិវត្តន៍គឺជាគំនិតបំផ្លាញខ្លួនឯងនិងរដ្ឋទៅវិញទេគំនិតប្រសើរជាងនេះគឺធ្វើជាអ្នកជំនួយដែលអាចជួយរដ្ឋហើយនៅពេលចូលនិវត្តន៍យើងនៅតែអាចជួយខ្លួនឯងបានអ្នកមានជឿជាក់ទៅលើលុយកាក់ដែលគាត់រកបានដោយខ្លួនឯងជាជាងពឹងផ្អែកទៅលើប្រាក់ចូលនិវត្តន៍ដ៏តូចស្រួចស្ដៅនោះគាត់និយាយថាការដេករងចាំទទួលអំណោយគឺសម្រាប់តែជនរងគ្រោះអាសន្ននិងគ្រោះទុរភិក្សប៉ុណ្ណោះការផ្ដល់អំណោយទៅកាន់ជនដែលមានកម្លាំងនិងកាយសម្បទាគ្រប់គ្រាន់គឺជាការបង្កើតឲ្យមានការចុះខ្សោយដល់ការផ្គត់ផ្គង់តម្រូវការរបស់មនុស្សដទៃទៀតយើងមិនគួរដេករងចាំការផ្ដល់ឲ្យទេតែត្រូវធ្វើជាអ្នកផ្ដល់ឲ្យអ្នកដទៃវិញទី11អ្នកក្រតែងតែសួរថាតើប្រទេសជាតិបានជួយអ្វីខ្លះដល់ខ្ញុំអ្នកមានតែងតែសួរខ្លួនឯងថាតើខ្ញុំបានជួយអ្វីខ្លះដល់ប្រទេសជាតិមនុស្សជាច្រើនតែងមើលឃើញកំហុសនិងស្ដីបន្ទោសអ្នកដទៃច្រើនជាងខ្លួនឯងនៅពេលដែលយើងជួបបញ្ហាឬពេលដែលធ្វើកំហុសអ្វីមួយយើងតែងតែបាញ់មុខព្រួញចំពោះទៅអ្នកដទៃម្យ៉ាងទៀតចំពោះមនុស្សមានគំនិតអាត្មានិយមចង់បានតែពីអ្នកដទៃតែខ្លួនមិនហ៊ានលះបង់មិនហ៊ានបរិច្ចាគមិនហ៊ានធ្វើទាននោះទេមនុស្សដែលចង់បានតែពីសង្គមនិងព្យាយាម
ទាញយកផលប្រយោជន៍ពីសង្គមបឺតជញ្ជក់ពីសង្គមទាញយកផលប្រយោជន៍ពីសង្គមប្រទេសជាតិគឺប្រៀបដូចជាឪពុកម្ដាយរបស់យើងគាត់មានគុណចំពោះយើងគាត់បង្កើតយើងនិងចិញ្ចឹមយើងប្រទេសជាអ្នកផ្ដល់ទីកន្លែងឲ្យយើងរស់នៅនិងផ្ដល់ឱកាសឲ្យយើងរកស៊ីយើងមានឱកាសហើយគួរតែខំរៀនខំរកដើម្បីជួយប្រទេសជាតិយើងវិញតើចង់ឲ្យប្រទេសជាតិយើងជួយដល់ពេលណាទៀតល្មមឈប់បន្ទោសប្រទេសជាតិទៀតទៅហើយចាប់ផ្ដើមជួយស្ដារ
ដែលខ្លះសម្រាប់ប្រទេសជាតិរបស់អ្នកកុំសួរថាតើប្រទេសរបស់អ្នកផ្ដល់អ្វីខ្លះមកដល់អ្នកត្រូវសួរថាតើអ្នកផ្ដល់អ្វីខ្លះទៅដល់ប្រទេសជាតិរបស់អ្នកទី12អ្នកក្រចាំទទួលពីអ្នកដតីអ្នកមានតែងតែផ្ដល់ឲ្យអ្នកដតីចូលកុំព្យាយាមសុំពីអ្នកដតីអ្នកត្រូវព្យាយាមផ្ដល់ទៅឲ្យអ្នកដតីទើបជាការប្រសើរជាធម្មតាអ្នកក្រតែងតែសុំពីអ្នកដតី សុំបានកាន់តែច្រើនកាន់តែសប្បាយចិត្តតែបើសុំមិនបានតែងតែមានការអន់ចិត្តអន់ថ្លើមការសុំគេញយញយពេកធ្វើឲ្យគេមើងងាយមិនចង់រាប់អានមិនចង់សេពគប់ឡើយព្រោះគេគិតថាអ្នកគឺជាមនុស្សឥតកំណើតមនុស្សដែលឥតកំណើតតែងតែគ្មានគំនិតកើតមកជាមនុស្សនឹងគេដែរតែមិនព្រមមើលមិនព្រមស្ដីមិនព្រមស្ដាប់មិនព្រមគិតប្រឹងប្រែងខ្នះខ្នែងខ្លួនបែរជាអង្គុយចាំសុំគេទៅវិញអ្នកមានគេមិនចូលចិត្តសុំអ្នកណាទេតែគេជាមនុស្សដែលពូកែឲ្យទៅអ
លុះត្រាតែឲ្យលួយនោះទេតែជាការឲ្យគំនិតឲ្យជាមតិយោបល់ជួយពិចារណាដែលអាចជួយបានជួយតាមលទ្ធភាពជួយតាមសមត្ថភាពដែលខ្លួនមានការដែលជួយគេកាន់តែច្រើនថ្ងៃណាមួយអ្នកដតីគេនឹងជួយយើងវិញមិនខានទី13អ្នកក្រចូលចិត្តទិញបំណុលឯអ្នកមានចូលចិត្តទិញទ្រព្យភាពខុសគ្នារវាងអ្នកមាននិងអ្នកក្រគឺអាចបណ្ដាលមកពីការទិញអ្នកក្រពុំបានដឹងថាអ្វីជាទ្រព្យនិងអ្វីជាបំណុលនោះទេដូច្នេះពួកគេចេះតែទិញហើយទីបំផុតរបស់ទាំងនោះបានបង្ហិនបង្ហើយគេទៅរបស់របរខ្លះជាបំណុលតែយើងមើលច្រឡំថាជាទ្រព្យបំណុលគឺជាអ្វីដែលដកលុយចេញពីហោប៉ៅរបស់អ្នកចំណែកឯទ្រព្យវិញគឺជាអ្វីដែលរកលុយមកដាក់ក្នុងហោប៉ៅរបស់អ្នកបំណុលវាស៊ីយើងគ្រប់ពេលចំណែកឯទ្រព្យវាចិញ្ចឹមយើងគ្រប់ពេលវេលាបំណុលដូចជាប្រើប្រាស់របស់ទំនើបឡានម៉ូតូផ្ទះជាដើមសុទ្ធតែជាបំណុលព្រោះវាមិនបាននាំឲ្យយើងចំណេញលុយឡើយវាមានតែធ្វើឲ្យយើងចាយលុយទៅលើវាកាន់តែច្រើនដូចជាត្រូវចាក់សាំងបង់ថ្លៃទឹកថ្លៃភ្លើងជាដើមអ្វីដែលយើងត្រូវធ្វើគឺទិញទ្រព្យឲ្យបានច្រើនដូចជាទិញឡានយកមកជួលឲ្យគេទិញផ្ទះជួលឲ្យអ្នកដទៃតាមការកែច្នៃនិងភាពប៉ិនប្រសប់របស់យើងទី14អ្នកក្រព្យាយាមរក្សាលុយលាក់លៀមលុយសំបីតែមួយកាក់មួយសេនអ្នកមានព្យាយាមរកលុយមួយកាក់មួយសេនដែលសន្សំបានយកទៅវិនិយោគម្ដងទៀតមិនទុកឲ្យលុយនៅទំនេរនោះទេអ្នកក្រមានលុយបន្តិចបន្តួចយកទៅលាក់ក្រោមកន្ទែលធ្វើឲ្យលុយខ្លាយទៅជាលុយងាប់លុយឥតជីវិតលុយគ្មានដង្ហើមម្លោះហើយគាត់មានលុយតែប៉ុណ្ណានៅតែប៉ុណ្ណឹងមិនកើតកូនឡើយកាលដែលគេព្យាយាមលាក់លុយព្រោះគេគិតថាថ្ងៃណាមួយគេនឹងខ្វះលុយគេអាចដកលុយនោះយកមកចាយបានភ្លាមៗតែគេមិនដឹងថាលុយដែលគេបានទុកនោះវាខាតច្រើនជាងអ្វីទាំងអស់ព្រោះនៅលើទីផ្សារវាមានអតិផរណាទំនិញជារៀងរាល់ថ្ងៃអ្នកមានគេចេះយកលុយទៅធ្វើការវិនិយោគឲ្យដោះរិចដូចផ្សិតមិនមែនយកលុយទៅទុកចោលនោះទេគេខិតខំប្រឹងប្រែងទាំងថ្ងៃទាំងយប់មិនដែលហ៊ានសម្រាកឡើយព្រោះគេចង់ឲ្យលុយរបស់គេធ្វើការងារបង្កើតឲ្យចេញជាលុយកាន់តែច្រើនថែមទៀតម្យ៉ាងទៀតអ្នកមានគេបានគិតថាសំណាងរបស់គេគឺនៅចិត្តខ្លួននោះឯងឲ្យតែគេប្រឹងយកលុយនោះទៅធ្វើសកម្មភាពណាមួយសំណាងនោះនឹងបានមកដល់ដៃគេជាមិនខានហើយអាចធ្វើឲ្យគេមានលុយកាន់តែច្រើនផងដែរទី15អ្នកក្រចូលចិត្តនិយាយរអ៊ូថាខ្លួនគ្មានឱកាសខ្លាយជាអ្នកមានចំណែកឯអ្នកមានចូលចិត្តនិយាយថាខ្លួនប្រកាសជាខ្លាយជាអ្នកមានអ្នកមានលុយច្រើនគេមិនដែលនិយាយពាក្យអវិជ្ជមានបង្កាន់ខ្លួនឯងដូចអ្នកក្រនោះទេអ្នកមានចូលចិត្តនឹងធ្វើសកម្មភាពណាដែលអ្នកក្រគិតថាមិនអាចធ្វើបានត្រូវចាំឲ្យជាក់ថាយើងគឺជាអ្នករត់រកសំណាងមិនមែនសំណាងជាអ្នករត់រកយើងនោះទេតែសេចក្តីក្រវាតែងតែរត់មករកយើងជានិច្ចទោះយើងទៅដល់ទីណាក៏ដោយឲ្យតែយើងជាមនុស្សខ្ជិលច្រអូសនោះសេចក្តីក្រវានឹងតាមរកយើងឃើញជាមិនខានទោះបីយើងមិនចង់ជួបវាក៏ដោយអ្នកមានតែងតែគិតឃើញឱកាសជាច្រើនអ្នកក្រតែងតែគិតថាខ្លួនគ្មានឱកាសអ្នកមានគេបង្កើតឱកាសពីព្រោះគេមានសង្ឃឹមថាគ្រប់ពេលដែលពួកគេបញ្ចេញសកម្មភាពគឺជាឱកាសដែលអាចធ្វើឲ្យគេខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភតែអ្នកក្ររំពឹងរងចាំឱកាសពេលមិនមានឱកាសក៏ដេករងចាំឱកាសមិនព្រមធ្វើអ្វីឡើយព្រោះគេមានគំនិតអវិជ្ជមានគិតថាជាមនុស្សឥតសំណាងជាមនុស្សគ្មានវាសនាទោះជាគេខំប្រឹងប្រែងយ៉ាងណាក៏នៅតែមិនបានផលដែរទី16អ្នកក្រតែងនិយាយថាខ្ញុំមិនសូវចាប់អារម្មណ៍រឿងលុយទេតែអ្នកមានគេនិយាយថាគេតែងតែចាប់អារម្មណ៍រឿងលុយកាក់ជាខ្លាំង
លុយគឺមិនអាចធ្វើអ្វីៗបានទាំងអស់ពិតមែនប៉ុន្តែបើយើងខ្វះលុយវាធ្វើឲ្យយើងពិបាកដូច្នេះយើងត្រូវតែមានការចាប់អារម្មណ៍ទៅរឿងលុយកាក់ឲ្យបានខ្លាំងបំផុតព្រោះបើអត់លុយសេចក្តីទុកព្រួយនៃជីវិតក៏មកដល់អ្នកក្របាននិយាយថាគាត់មិនបានចាប់អារម្មណ៍រឿងលុយព្រោះគាត់មិនមានលុយតែក្នុងចិត្តរបស់គាត់ចង់បានលុយខ្លាយជាអ្នកមានទៀតផងព្រោះអ្នកក្រឲ្យតែលើថាកន្លែងណាអាចរកលុយបានពួកគាត់នឹងទៅមុនគេនេះបញ្ជាក់ថាអ្នកក្រស្រឡាញ់លុយឬចាប់អារម្មណ៍ចំពោះលុយដែរអ្នកមានគេស្គាល់ច្បាស់អំពីបញ្ហាអត់លុយនិងស្គាល់អំពីតម្លៃនៃលុយបានជាគេចាប់អារម្មណ៍ទៅលើលុយព្រោះពួកគេបានដឹងថាបើសិនអត់លុយគេនឹងប្រឈមមុខនឹងបញ្ហាជាច្រើននឹងជុំវិញខ្លួនដូច្នេះលុយមិនមែនអាក្រក់ទេតែអ្នកមិនមានលុយទេទើបអាក្រក់ព្រោះគេនិយាយកុហកខ្លួនឯងថាខ្លួនមិនចង់បានលុយតែតាមការពិតបើមានគេជ្រុះលុយ3-400ដុល្លារនឹងរត់ទៅដណ្ដើមគ្នាជាមិនខានទី17អ្នកក្រតែនិយាយថាខ្ញុំស្អប់ពួកអ្នកមានលុយណាស់អ្នកមានគិតថាមានលុយគឺជាអំណាចកុំស្អប់អ្នកមានលុយព្រោះថាអ្នកមានលុយច្រើនគេអាចជួយសង្គមជាតិបានច្រើនជាងអ្នកដែលគ្មានលុយយើងត្រូវតែមានលុយងាយស្រួលក្នុងការជួយអ្នកដទៃដែលជួបការលំបាកនេះនិយាយចំពោះអ្នកមានលុយដោយកម្លាំងញើសឈាមរបស់ខ្លួនបើអ្នកក្រស្អប់អ្នកមានលុយហេតុអ្វីបានជាអ្នកក្រឲ្យកូនស្រីរបស់ខ្លួនទៅរៀបការប្តីជាមួយអ្នកមានលុយនៅអាមេរិកឬអ្នកខ្លះទៀតរៀបការជាមួយនឹងមនុស្សចាស់ក៏មានដែរអ្នកមានគិតថាលុយគឺជាអំណាចលុយអាចធ្វើរឿងស្ទើរគ្រប់យ៉ាងទាំងអស់ជាការពិតណាស់អ្នកមានលុយតែងតែទទួលបានការគោរពកោតខ្លាចពីអ្នកដទៃយើងអាចគិតមើលថានៅពេលដែលយើងជួបមនុស្សដែលមានឡានម៉ាកថ្លៃៗមានអង្គរៈស្ដាំឆ្វេងនិងការជួបអ្នកក្រខោមិនខោអាវមិនអាវតើយើងនឹងឲ្យតម្លៃនិងគោរពដល់អ្នកណាជាងគឺប្រកបណាស់អ្នកមានលុយមានអង្គរៈនោះហើយគំនិតបែបនេះធ្វើឲ្យអ្នកមានគេព្យាយាមប្រឹងប្រែងរកលុយឲ្យបានច្រើនដើម្បីបង្កើនអំណាចរបស់ខ្លួនទី18អ្នកក្រនិយាយថាខ្ញុំក្រព្រោះមានកូនច្រើនអ្នកមាននិយាយថាគេត្រូវតែមានព្រោះគេមានកូនច្រើនអ្នកក្រតែងមើលឃើញអ្វីសុទ្ធតែជាបញ្ហាទាំងអស់ខណៈពេលដែលអ្នកមានគេមើលឃើញគ្រប់យ៉ាងសុទ្ធតែជាឱកាសជាការពិតការមានកូនច្រើនគួរតែជំរុញចិត្តឲ្យយើងខិតខំកាន់តែខ្លាំងព្រោះយើងខ្លាចកូនរបស់យើងអត់អាហារអត់សម្លៀកបំពាក់អត់មានអនាគតជាដើមម្យ៉ាងទៀតកូនច្រើនក៏អាចធ្វើការងារបានច្រើនធ្វើការងារបានធំដែរដោយពាក្យចាស់លោកពោលថាសាមគ្គីគឺជាកម្លាំងមានកូនច្រើនយើងនឹងមានកម្លាំងច្រើនមានគំនិតច្រើននិងមានភាពងាយស្រួលក្នុងការធ្វើការងារឧបមាថាយើងចង់បើកហាងអាហារមួយកន្លែងយើងក៏មិនចាំបាច់ជួលអ្នកដទៃដែរព្រោះយើងមានកម្លាំងគ្រប់គ្រាន់រួចទៅហើយដូច្នេះយើងមិនចាំបាច់រអ៊ូថាយើងមានកូនច្រើនទេគឺយើងត្រូវតែត្រេកអរនិងមានកម្លាំងចិត្តទើបជាការប្រសើរទី19អ្នកក្រនិយាយថាខ្ញុំក្រព្រោះឪពុកម្ដាយរបស់ខ្ញុំក្រអ្នកមាននិយាយថាដោយសារឪពុកម្ដាយរបស់ខ្ញុំក្រដូច្នេះខ្ញុំត្រូវតែធ្វើជាអ្នកមានអ្នកក្រតែស្ដីបន្ទោសឪពុកម្ដាយរបស់ខ្លួនឯងថាក្រអត់មានទ្រព្យសម្បត្តិចាយឲ្យខ្លួនជាដើមទុនរកស៊ីដូច្នេះហើយទើបធ្វើឲ្យខ្លួនឯងខ្លាចជាអ្នកក្រចំណែកឯអ្នកដទៃគេមានឪពុកម្ដាយអ្នកមានឲ្យលុយទៅរៀនទើបគេរៀនពូកែឪពុកគេមានឡានឲ្យជិះទៅរៀនទើបគេរៀនបានឆ្ងាយឪពុកម្ដាយគេមានដើមទុនឲ្យរកស៊ីទើបគេខ្លាចជាអ្នកមានហើយមានកូនចង្រៃខ្លះមួយចំនួនអាចលួចជេរម៉ែឪទៀតផងដោយសារតែពួកគាត់ដាក់ឈ្មោះមិនល្អមិនពីរោះទើបរកស៊ីមិនឡើងគ្មានហុងស៊ុយជាដើមពួកគេមើលឃើញតែកំហុសរបស់អ្នកដទៃមិនដែលគិតថាខ្លួនឯងជាមនុស្សអន់ម្ដងណាទេតាមពិតការមានឬក្រគឺអាស្រ័យលើរូបយើងផ្ទាល់បើឪពុកម្ដាយចៃទ្រពឲ្យយើងតែយើងគ្មានគំនិតនោះយើងនឹងក្រជាពំរួចឡើយអ្នកមានគេមិនដែលស្ដីបន្ទោសឲ្យឪពុកម្ដាយនោះទេទោះបីជាឪពុកម្ដាយមានស្ថានភាពយ៉ាងណាក៏ដោយគេអរគុណឪពុកម្ដាយដែលបានបង្កើតរូបគេមកមានខួរក្បាលនិងមានអវយវៈគ្រប់គ្រាន់ពួកគេអាណិតអាសូរដល់ឪពុកម្ដាយចង់លើកកម្ពស់ជីវភាពរបស់ខ្លួនលើកកម្ពស់គេឈ្មោះវងត្រកូលឲ្យបានល្អប្រសើរដូចអ្នកដទៃគំនិតបែបនេះធ្វើឲ្យពួកគេខិតខំប្រឹងប្រែងអស់ពីសមត្ថភាពនិងកម្លាំងកាយចិត្តដោយលើកកូនអ្នកមានដើម្បីដាស់ឲ្យទាន់កូនអ្នកមានយើងសង្កេតឃើញថាបុគ្គលជោគជ័យនៅលើលោកនេះជាច្រើនអ្នកកើតចេញពីគ្រួសារក្រីក្ររកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកជាដើមតែពួកគេខិតខំប្រឹងប្រែងតស៊ូដើម្បីជាឪពុកពីការមេងីរបស់អ្នកដទៃទីបំផុតពួកគេបានខ្លាយទៅជាអ្នកដែលអស្ចារ្យអាចស្ដារគេឈ្មោះវងត្រកូលបានល្អឡើងវិញទី20អ្នកក្រតែងតែធ្វើការមើលម៉ោងតែអ្នកមានធ្វើការមើលលទ្ធផលការធ្វើការងារដែលមើលតែម៉ោងមានន័យថាយើងមិនបានផ្ដោតសំខាន់ទៅលើការយកចិត្តទុកដាក់ការបំពេញកិច្ចការឬកាតព្វកិច្ចនោះទេផ្ទុយទៅវិញយើងកំពុងតែស្រេកឃ្លានការឈប់សម្រាកការឈប់សម្រាកនៅពេលដែលយើងមានការនឿយហត់វាជារឿងត្រឹមត្រូវតែការឈប់សម្រាកព្រោះតែការខ្ជិលច្រអូសទម្រន់គឺជារឿងមិនល្អការកសាងទម្លាប់វាគឺជាការកំណត់អំពីភាពបរាជ័យឬជោគជ័យបើសិនជាយើងមានទម្លាប់អវិជ្ជមានវានឹង
ញច្រានយើងឲ្យទៅរកភាពបរាជ័យប៉ុន្តែប្រសិនបើយើងមានទម្លាប់វិជ្ជមានវានឹងរុញច្រានយើងទៅរកភាពជោគជ័យកីឡាករដែលមិនខិតខំលេងហើយមើលតែម៉ោងសម្រាប់សម្រាកវិញនោះតើគេអាចរំពឹងថានឹងយកឈ្នះនៅពេលប្រកួតដែរឬទេចំណែកអ្នកធ្វើការដែលមើលលទ្ធផលគឺជាការបង្ហាញនូវការយកចិត្តទុកដាក់និងខិតខំប្រឹងប្រែងចំពោះការងារការមើលលទ្ធផលនៃការងារគឺជាការលើកកម្លាំងចិត្តឲ្យខ្លួនឯងឲ្យមានកម្លាំងកាយកម្លាំងចិត្តរឹតតែខ្លាំងខិតខំធ្វើការកាន់តែច្រើនថែមទៀតគេបន់ឲ្យមេឆាប់ភ្លឺដើម្បីបានទៅធ្វើការងារម្ដងទៀតពួកគេចង់មានការនឿយហត់នោះនឹងទទួលបានភាពស្រណុកស្រួលនៅពេលក្រោយតើលោកអ្នកយល់ថាវីដេអូដែលខ្ញុំផ្ដល់ជូននេះមានតម្លៃសម្រាប់ជីវិតរបស់លោកអ្នកដែរទេបើពិតជាមានតម្លៃសូមលោកអ្នកចុច Subscribe និងចុចសញ្ញារូបកណ្ដឹងនៅខាងក្រោមនឹងជួយ Share ជួយ Like ដើម្បីយកវីដេអូនេះជាគំនិតអប់រំទៅកាន់មនុស្សទូទាំងពិភពលោកនិងមនុស្សជាទីស្រឡាញ់របស់អ្នកនិងប្រទេសជាតិជាទីស្រឡាញ់របស់អ្នក